ចាប់អារម្មណ៍នេះគឺបង្គោលខៀវបាទបង្គោលខៀវនេះធ្លាប់វាយ MMA អញ្ចឹងប្រហែលសប្តាហ៍មុនបាទដូចជា2ខែមុនបាទគាត់ឆ្លងវាយតាមរបៀប MMA បាទមានអីបង្គោលដៃគូគាត់ចូលពេទ្យបាទពុទ្ធសុខីចំនួន63គីឡូក្រាមតម្រុយបាទពុទ្ធសុខីជាកីឡាករពីក្រុមកីឡាដាល់ពុទ្ធរៃរងខាងកូសាន់ជ័យនៃសមាគមកីឡាដាល់ក្រុមរបស់ខេត្តប្រាំងគួនបង្គោលខៀវស្រេចកុសលចំនួន63គីឡូក្រាមតម្រុយជាកីឡាករពីក្រុមកីឡាដាល់ក្រាតនិរិទ្ធនៃសមាគមកីឡាដាល់បសុផាតីបាទមើលមកអស់មិនបាទវាយគេឡើងសៃបាទវាយគេសៃចូលពេលបងប្អូនបងប្អូនជឿវាយឈ្មោះគាត់ចឹងគាត់សល់ឃើញបាទតែនោះអេតមីនបានថតដែរគាត់ច្រឡំវាយស្ដាយអាម៉ែបាទទី1Thank you.
រីទី2Hey!
Ha ha ha.